សូមស្វាគមន៍មកកាន់ការសិក្សានៅ Python បើបន្តទៀតអញ្ចឹងនៅក្នុងវគ្គនេះខ្ញុំធ្វើការលើកយកនៅ all បាទយកមកចែកជូននៅមេរៀនរបស់បងប្អូនគ្នាអញ្ចឹង all នេះបាទគឺជាការ check to see នៅចំនួននៃមួយភាគច្រើនវាប្រើជាមួយនឹងចំនួនដែលមានច្រើនដូចជា list ដូចជា dictionary ដូចជា tuple វា check to see ថាអូខេបើសិនជានៅក្នុង list condition ហ្នឹងលក្ខខណ្ឌដែលយើងចង់ check ហ្នឹងបើសិនជាលក្ខខណ្ឌទាំងអស់ដែលយើងចង់ check ហ្នឹងវាពិតជា true មិនមែនក៏ប៉ុន្តែបងប្អូនចាំថាដកទាំងអស់បាទនៅពេលដែលខ្ញុំនិយាយថា all មានន័យថាទាំងអស់ដកទាំងអស់វា true មិនមែនទៅបានវាចេញលទ្ធផលឲ្យយើងជាឧទាហរណ៍បាទជាឧទាហរណ៍ហើយនេះខ្ញុំធ្វើការបង្កើតនៅ list មួយខ្ញុំនិយាយថា a semicolon ទៅកាន់ bracket ដែលខ្ញុំនិយាយថា true 3ដងណាដំបូងនេះso ទាំងអស់ true ឯងបាទទាំងអស់ true កន្លែងខាងក្រោមនេះវាថា result semicolon ទៅកាន់ which is all parenthesis which is pass នៅ a យ៉ាងបងហើយច្បាស់ណាស់បើសិនជាខ្ញុំ print out បាទនៅ which is result លើវាប្រកាសជានិយាយថា true ឲ្យខ្ញុំបាទ true ទាំងអស់ដោយសារទាំងអស់នៅក្នុង list នេះវា true មែនចុះបើសិនខ្ញុំដាក់ false មួយនៅក្នុងហ្នឹងខ្ញុំនិយាយថា false តែមួយនៅក្នុង so true ឯងអត់ true ទេគាត់ជា false ពីព្រោះមានមួយ false នៅខាងក្នុងហ្នឹងអញ្ចឹងបើសិនជា2 true 1 false ក៏នៅតែ false ដែរព្រោះថាហេតុអីក៏អញ្ចឹងព្រោះយើងនិយាយពី all នេះបាទ all ហ្នឹងមានន័យថាទាំងអស់បាទដល់តែទាំងអស់ true ទៅបានវា true ឲ្យយើងបាទអញ្ចឹងឧទាហរណ៍ទី2ខ្ញុំចង់និយាយអំពីជា relate តិចកន្លែងខ្ញុំនិយាយថា 2 is greater than 1 3 is greater than 1 ហើយ4 is greater than 1 so that ត្រូវឯងបាទ2ធំជាង1មែន3ធំជាង1មែន4ធំជាង1មែនអញ្ចឹង so true ឯងបាទប្រកបណាស់គឺវា true ឲ្យយើងហ្នឹងឯងខ្ញុំ execute press play ឥឡូវគឺ true ឲ្យយើងឥឡូវខ្ញុំធ្វើការនិយាយថាលេខ4កន្លែងទូជាងលេខ1វិញបាទអញ្ចឹងសូត្រតែ2 true នេះលេ2 true ហើយតើយ៉ាងក្រោយនេះ which is false អញ្ចឹងព្រោះគ្មានថ្ងៃដែលលេខ4ទូជាងលេខ1បើខ្ញុំ execute press play ឥឡូវ return ទៅកាន់ false បាទព្រោះថាវាអត់ត្រឹមត្រូវ